ពិភពលោកនេះស្រស់បំព្រងស្រស់ស្អាតមិនមែនសុទ្ធតែមានមនុស្សចិត្តល្អដូចរឿងនិទានកាលពីព្រេងនេះឡើយពិភពលោកនេះបើអ្នកទុនជ្រាយបើអ្នកទុនខ្សោយអ្នកនឹងត្រូវបានគេជន់គៀបសង្កត់មើលងាយគ្រប់ពេលវេលាពិភពលោកនេះពិតជាសាហាវហើយកាន់តែសាហាវខ្លាំងបំផុតនោះគឺមនុស្សដែលទុកចិត្តបំផុតខ្លាចជាអ្នកដែលយកកំបិតមកចាក់អ្នកពីក្រោយខ្នងពិភពលោកនេះគឺពោពេញដោយការសម្ដែងជួនកាលអ្នកខ្លះសម្ដែងធ្វើល្អដើម្បីបានផលប្រយោជន៍អ្នកខ្លះសម្ដែងធ្វើជាស្រឡាញ់អ្នកដើម្បីទទួលបានផលប្រយោជន៍ពីអ្នកហើយអ្នកខ្លួនឯងពីខ្លះក៏សម្ដែងធ្វើជាសប្បាយចិត្តពីអ្នកកំពុងកើតទុក្ខដែរពិភពលោកនេះពោពេញដោយរឿងរ៉ាវជាច្រើនពោពេញដោយមនុស្សល្អនិងមនុស្សអាក្រក់អ្នកក៏មានសិទ្ធិជ្រើសតើអ្នកចង់ខ្លាយជាអ្នកណាស្រឡាញ់ខ្លួនឯងធ្វើអ្វីដែលអ្នកគិតថាត្រឹមត្រូវហើយធ្វើអ្វីដែលខ្លួនឯងចង់ធ្វើឲ្យតែវា